ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនឹងលើកយកក្បួនហោរាមើលខ្សែបាតដៃទាំងសងខាងទៅលើខ្សែជីវិតស្នេហាអញ្ចឹងក្នុងខណៈនេះខ្ញុំបាទសូមធ្វើការបង្ហាញជូនពុកម៉ែបងប្អូនដូចតទៅខ្សែបាតដៃទាំងសងខាងអាចប្រាប់ពីរឿងរ៉ាវស្នេហានិងរឿងរ៉ាវជាច្រើនទៀតចូលសង្កេតមើលខ្សែបាតដៃរបស់ខ្លួនឯងដោយសម្លឹងមើលខ្សែបាតដៃដំបូងបំផុតនៅក្រោមម្រាមដៃនៅពេលដាក់ដៃទៅទំគ្នាតាមក្បួនហោរាខ្សែបន្ទាត់នេះគេហៅថាខ្សែជីវិតស្នេហាសាគមខ្សែជីវិតស្នេហាទាំងពីរបញ្ចូលគ្នាចៅចៅនឹងដឹងច្បាស់ពីជីវិតស្នេហានិងអាពាហ៍ពិពាហ៍ដល់ខ្លួនឯង1កម្ពស់ស្មើគ្នាជាប្រភេទមនុស្សដែលមានចរិតសុភាពរៀបសារទន់ភ្លន់ចិត្តទន់ជាទូទៅចេះស្គាល់នូវអ្វីដែលល្អមិនចូលចិត្តនៅអ្វីដែលរហ័សពេកហើយអាចព្រមទទួលនរណាម្នាក់ធ្វើជាគូជីវិតលុះត្រាតែមានការយល់ព្រមទាំងសងខាងមានន័យថាក្រុមគូសាររបស់អ្នកចូលចិត្តហើយព្រមទទួលយកប្តីឬប្រពន្ធរបស់ខ្លួន2ដៃខាងស្ដាំខ្ពស់ជាងអ្នកចូលចិត្តមនុស្សដែលមានវ័យចាស់ជាងខ្លួនអាចនឹងប្រូវរៀបការជាមួយនរណាម្នាក់ដែលមានអាយុច្រើនមនុស្សប្រភេទនេះតែងតែសម្លឹងមើលពីបរិយាកាសនៃសង្គមពីស្ថានភាពនិងមិនចូលចិត្តខ្វល់អំពីអ្វីដែលអ្នកផ្សេងគិតឡើយមានន័យថាពួកគេមិនចូលចិត្តធ្វើតាមអ្វីដែលសង្គមបានកំណត់ហើយពួកគេនឹងធ្វើអ្វីដែលពួកគេចង់ធ្វើតែប៉ុណ្ណោះ3ដៃខាងឆ្វេងខ្ពស់ជាងជាមនុស្សដែលតែងតែបង្កភាពប្រទូសរាយបង្កហេតុអាក្រក់ចូលចិត្តការប្រគួតប្រជែងចូលចិត្តការងប់ងល់ឬឆ្លក់វង្វេងជាមួយភ្លើងនៃសក្តីស្រឡាញ់អ្នកអាចរៀបការជាមួយសិស្សនិស្សិតឬជាជនបរទេសមនុស្សដែលមានខ្សែបាតដៃបែបនេះភាគច្រើនបើប្រុសជាប្រុសសង្ហាហើយបើជាស្រីវិញជាស្រីដែលស្រស់ស្អាតមានន័យថាអ្នកគឺជាមនុស្សមិនមានការភ័យខ្លាចនិងទទួលយកសេចក្តីស្រឡាញ់ដោយមានការប្រគួតប្រជែងមិនចូលចិត្តការបង្ខិតបង្ខំនិងមានការស្ម័គ្រចិត្តទាំងសងខាងបន្ទាប់ពីពុកម៉ែបងប្អូនទាំងអស់គ្នាបានទេសនានូវការបង្ហាញនេះរួចសូមពុកម៉ែបងប្អូនទាំងអស់គ្នាក្រឡេកមើលខ្សែបាតដៃរបស់ខ្លួន
តើស្ថិតនៅក្នុងប្រភេទមួយណាបន្ទាប់នេះខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនៅឆានែលមួយនេះហើយខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុភមង្គលសម្រាប់គ្រប់កិច្ចការភារកិច្ចឲ្យបានជោគជ័យហើយជាចុងក្រោយនេះខ្ញុំបាទសូមជម្រាបលា